ភៀសឹកនៅអូមកមីអូននោះអូអញមិនដឹងទេបាទអឺបថោបថោអូនលៀបអីគេនឹងសមណាអូបងរំខានអូនឯងដឹងអូនអត់អីហ៎សោយខ្លះដែរបាក់ចិត្តពេកណាអត់អូអត់ទៅលៀបអីគេណានឹងអីគេមិនសោយគេ បិទម៉ាស់ហ្មង អូបិទម៉ាស់ហ៎ ចា អូនៅចង់ស្អាតឡើយហ៎អូអាឡែងនិយាយមើលអ៊ំមិញងាកមកនៅច្បាច់បតោឲ្យស្មានមកពីណាមិញបតោបងប្អូនណាស់នេះក្មួយមិនប្អូននេះក្មួយនេះ6 10ឆ្នាំគ្នាភាសឹកមកពីដល់មានជ័យហើយគ្នាហើយលៀបនឹងកម្រងថាយកស្អាតទៅណាមកទៅមើលគុយចិត្តអ៊ំអាចចាប់ថតឲ្យជាប់មួយមកហើយកម្រងនឹងមិនស្អាតយកទៅណានេះបើពងកិច្ចគេចឹងកិច្ចសង្គ្រាមចឹងណា នៅសល់បងចេះបិទទៅ អូនៅសល់វាលៀបទៅហើយហ៎អញអត់បានយកផលិតផលមកទៀតហ៎មើលក្រុមហ៊ុន ស្នានេះមើលអឺបងអគ្គនាយកអឺហេងណាលៀងបងបងពូស្នាឲ្យណាអឺបងអគ្គនាយកហេងណាលៀងឥឡូវបងអូនស្រីគាត់ស្រឡាញ់មុខគាត់ណាគាត់ភាភាសឹកមកហ្នឹងហើយខ្ញុំបាទហ្នឹងមកដំបូងនោះវាលក្ខណៈថាកំសត់ទេដល់ងាកមកមុខឃើញឃើញមុខបងអូនស្រីចង់ភ្ញាក់វាទៅជាសោចវិញកន្លែងភាសឹកនេះតែកដាយកកដេកតាមផ្លូវនេះ សង្ឃឹមថាបងប្រុសហេងណាលៀងឧបត្ថម្ភឈុតមុខ TGN ឲ្យឲ្យបងអូនស្រីមួយឈុតមកឲ្យឲ្យឲ្យលេខឲ្យលេខពូមួយលេខលេខប៉ុន្មានអត់ចាំទេ ចាំ លេខប៉ុន្មានលេខប៉ុន្មានកាម 06កុដ 06កុដ 486 មួយទៀតមួយទៀតសម័យ 06កុដ6486 21 ស្គាល់ផលិតផល TGN ទេ ស្គាល់បង ស្គាល់ហ៎ ចា បើបើសិនលោកគេយកផ្ញើឲ្យយកហ៎ យោ យកហ៎ ចា ចុះសង្ឃឹមថាសង្ឃឹមថាបងប្រុសអគ្គនាយកហើយនឹងម្ដាមទាំងពីរឃើញវីដេអូនេះហើយជួយ sponsor មីអូនផងធ្វើឲ្យខ្ញុំសើចទាំងកណ្ដាលយកបងឲ្យបងមើលនេះគ្នាចង់ស្អាតចាំឧបត្ថម្ភគាត់ផងបងណា ពីវីដេអូខ្ញុំទៅអាយយណែថាពិតសភាអ៊ំអ៊ំនេះអាអូននេះកំសត់ទេដល់ពេលងាកមកឃើញឆាច់នៅចុងផ្អើល មិញមិញខ្ញុំឃើញរត់មកខាងនោះ អឺម៉ាឡើងងឹតងឹតឆឹង ឆឹងខ្ញុំស្មានចេញមកខាងនោះ អឺទៅ ស្មានតែអ្នក សើចខ្លាយខ្លាំងបងអូនយើងនេះ